អ្នកស្រុករាប់រយនាក់បានស្វាគមន៍ការបើកសាលាបឋមសិក្សាថ្មីមួយដែលជាអំណោយរបស់យុវនារីអាមេរិកកាំងម្នាក់នៅពេលនាងធ្លាក់ឈឺហើយឈប់រៀនក្នុងពេលមួយឆ្នាំដើម្បីជួយអង្គការប្រាក់បានប្រាំ 10,000 ពីប៉ុនដុល្លារសម្រាប់សងសាលារៀនមួយនៅប្រទេសកម្ពុជានាងរ៉េចលរ៉ូសិនហ្វែលអាយុ 12 ឆ្នាំបានមកទស្សនាប្រទេសកម្ពុជាជាលើកដំបូងនៅថ្ងៃសម្ពោធសាលា RS រ៉ូសិនហ្វែលដែលមានម៉ាស៊ីនកុំព្យូទ័រសម្រាប់កូនសិស្សចំនួន300នាក់នៅក្នុងខេត្តសៀមរាប។ខ្ញុំមានសេចក្តីសោមនស្សណាស់ដោយគម្រោងនេះបានធ្វើចប់សពគ្រប់ការឃើញកូនសិស្សទាំងនេះធ្វើឲ្យខ្ញុំមានសេចក្តីត្រេកអរជាទីបំផុតខ្ញុំមានអារម្មណ៍ថាខ្ញុំពិតជាបានធ្វើអ្វីមួយដើម្បីជួយមនុស្សហើយកាយវិការនេះមានន័យជ្រៅណាស់ចំពោះខ្ញុំនាងរ៉ូសិនហ្វែលបានស្គាល់ភូមិស្រះខ្វៅកាលពីឆ្នាំទៅបន្ទាប់
ឲ្យបនពេស្យាចាកូនសិស្សបាននាំគ្នាទៅឈរជាជួរតាមដងផ្លូវនៅពេលនាង Rosenfeld បានទៅដល់ក្រោយពីបានសាលារៀនខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយនិងមានទំនុកចិត្តគួរឲ្យចង់សិក្សាបន្តធនាគារពិភពលោកនិងធនាគារអភិវឌ្ឍអាស៊ីបានជួយផ្តល់ថវិកាបង្គ្រប់ទៅលើប្រាក់ $52,000 ដែលនាង Rosenfeld បានអង្គាស